នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកខ្ញុំបាទសេចបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោន ជាខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ13រោចខែចែកឆ្នាំរកានុកប្រសាពុទ្ធសករាជ2560ដែលត្រូវនៅថ្ងៃទី21ខែមេសាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ សមាគមខ្មែរកម្ពុជាក្រោមស្នើឲ្យរដ្ឋាភិបាលកម្ពុជានិងវៀតណាមរកដំណោះស្រាយបញ្ហាដីធ្លីនិងចិត្តសាសនាជូនពលរដ្ឋខ្មែរកម្ពុជាក្រោមមនុស្សចំនួន9នាក់ស្លាប់និង23នាក់ផ្សេងទៀតរងរបួសធ្ងន់ដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី23មេសាគណៈបកប្រឆាំងអះអាងថាប្រសិនបើគណៈបកនៃឆ្នាំឆ្នោតនិងពុំខាតសង្គ្រាមដោយការលើកឡើងរបស់លោកអ៊ុនសែននោះឡើយ អ្នកជំនាញខាងការបោះឆ្នោតបារម្ភថាការឃោសនាបោះឆ្នោតតាមប្រព័ន្ធផ្សព្វផ្សាយនិងមិនស្មើភាពគ្នារួមនឹងព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពិស្ដានាយករដ្ឋមន្ត្រីវៀតណាមលោកវៀនសួនហ្វុកគ្រងនឹងជួបមេដឹកនាំកំពូលរបស់កម្ពុជាចាប់ពីថ្ងៃទី24ដល់ថ្ងៃទី26ខែមេសានៅរាជធានីភ្នំពេញ សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចនៅកម្ពុជានាយករដ្ឋមន្ត្រីវៀតណាមនឹងចូលក្រាបបង្គំគាល់ប្រមហាក្សត្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីបន្ទាប់មកទៀតលោកវៀនសួនហ្វុកនឹងជួបដាច់ដោយឡែកពីគ្នាជាមួយនឹងប្រធានប្រសិទ្ធភាពលោកសៃឈុំនិងប្រធានរដ្ឋសភាលោកហេងសំរិនហើយនឹងជួបពិភាក្សាទ្វេភាគីជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែន នាយករដ្ឋមន្ត្រីវៀតណាមក៏នឹងចូលថ្វាយបង្គំព្រះសង្ឃរាជទីពងផងដែរឆ្នាំ2017នេះគឺជាខួបទី50នៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជានិងវៀតណាមក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីវៀតណាមនៅប្រទេសកម្ពុជាជាផ្នែកមួយនៃការអបអរសាទរខួបនេះហើយវត្តមានរបស់លោកវៀនសួនហ្វុកនៅកម្ពុជានឹងចូលរួមចំណែកដល់ការលើកកម្ពស់ចំណងការទូតភាគីបន្ថែមទៀត វៀតណាមជាដៃគូពាណិជ្ជកម្មធំមួយរបស់កម្ពុជាកម្ពុជានិងវៀតណាមរំពឹងថាការដោះដូរពាណិជ្ជកម្មទ្វេភាគីនិងការឡើងដល់5000លានដុល្លារអាមេរិកក្នុងមួយឆ្នាំទំហំពាណិជ្ជកម្មរបស់កម្ពុជានិងវៀតណាមកាលពីឆ្នាំ2016មានតម្លៃ3000ដុល្លារសហរដ្ឋអាមេរិកក្រៅពីគម្រោងជួបមេដឹកនាំកំពូលៗនៅកម្ពុជាលោកវៀនសួនហ្វុកនឹងចូលរួមសម្ពោធស្ពានតបជាប់ជ្រៃធំនៅខេត្តកណ្ដាលនិងឡុងបិញនៅខេត្តអានយ៉ាង ភាគីទាំងពីររំពឹងថានឹងមានការចុះហត្ថលេខាលើឯកសារសហប្រតិបត្តិការមួយចំនួនទៀតក៏ប៉ុន្តែក្រសួងការបរទេសកម្ពុជាមិនទាន់បញ្ជាក់ថាកិច្ចសហប្រតិបត្តិការលើផ្នែកអ្វីខ្លះនោះទេបាទតកតងនឹងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីវៀតណាមនៅប្រទេសកម្ពុជានេះដែរអង្គការសមាគមខ្មែរកម្ពុជាក្រោមគ្រងធ្វើសេចក្តីថ្លែងការណ៍ដើម្បីស្នើដល់រដ្ឋាភិបាលកម្ពុជានិងវៀតណាម ឲ្យដោះស្រាយបញ្ហាមួយចំនួនដែលប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមកំពុងជួបប្រទះនាយកកម្មវិធីនៃសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ើនជុំជួនបានផ្ដល់បទសម្ភាសន៍ជាមួយនឹងអាស៊ីសេរីកាលពីម្សិលមិញថាបញ្ហាចម្បងនោះគឺសូមឲ្យប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាជួយជំរុញទៅមេដឹកនាំរដ្ឋាភិបាលវៀតណាមឲ្យដោះស្រាយបញ្ហាចំនួនដីធ្លីរវាងប្រជាជនវៀតណាមជាមួយនឹងព្
ยุติธรรมอ่อยบานฉับ ไอ้ก็เลยการศึกษาการเรียนมาเยอะก็ยังคิดว่าการในนั้นหากบางทีนมเมียนกาสำราญกระบอกอาจจะพอเวียดนามบางทีนมเมียนเทียบไปเติมนั้นเหมือนตอนจะบานแล้วโดยเฉพาะไอ้เรื่องเมื่อเราสอบสอบไอ้นักพุทธบอลสัตว์ได้ในจุดหนึ่งมันก็ทำมันสบายใจตัวในการสำเร็จหนึ่งการวิปัญหาได้ทีคือนมเมียนปัญหาสิ่งเดียดดูเชียเสอในเซตขมายกรรมเชียกร้อมได้กำปองศึกษาในปฏิบัติน้ำ หากกำปองเมียนการหรืออ่างปีคริสต์ศักราช1965ได้บรรดาเคยปฏิบัติน้ำบรรจุในเซตขมายกร้อมเตอร์เรียนในกลางประเทศโดยในเซตเวียดนามเลยตุบใบเจนในเซตขมายกร้อมเรียนบ้านผู้กายอย่างนากอดดอยยังคิดว่าในเซตขมายยืนในการเจตนาเมื่อเชียร์กำลังเทินทบานทบันดาวคือการศึกษาในประเทศในเชียร์ประเทศเชียร์นู้นเป็นมหาอำนาจอิสระยืนกำลังเทินทบัน
เนื่องจากเรื่องของเมียนมาเชียร์มาเชียร์ไอ้หมอเรียนเลยประเทศการมาเชียร์มาเชียร์ไอ้หมอเรียนเลยประเทศไทยเช่นนั้นอันนี้ยังคงทำเมียนจะมีเรื่องต่างๆยังจัดการตัวการเชิญเชียร์ในเชียร์ประเทศอาหรือแยกท่อกระโปรงเพื่อได้เรียนมาควบรองในทางแบบอะไรประเทศจีนเลยนี่เช่นนั้นยังจัดการเช่นจนเต็มคะแนนได้สมาคมขมายกรรมบุญเชียร์กรรมก็จองเคยมีเรื่องงอมกรรมบุญเชียร์สนาเตอร์มีเรื่องงอมรัฐาภิบาลเวียดนามเอาช่วยมือสกตุกประเชียร์ประคมายกรรมบุญเชียร์กรรม ได้กำปองรูนในกรามกากรุบกรองระบบอาญาโทเวียดนามนู้ไอ้ปูเกตตัวบานในสุดสไลพิบเป็นลิงนั่งกับออยเมียนกาฟุตุกบุกเลนขมายกรรมบุญเชียร์กรรมบรรทออเตียดการสร้างได้ได้ซาตายสมาคมขมายกรรมบุญเชียร์กรรมสังเกตเคยท่าเมริกงอมเวียดนามไต่แต่สนาดอรถาภิบาลกรรมบุญเชียร์เอาช่วยมือสกตุกประเชียร์จุนเวียดนามได้กำปองรูนในกรรมบุญเชียร์บานล้อในเปิดไอ้ปูเกตบานมกบ่มเป็นตัวสนาเกตในกรรมบุญเชียร์มาดองมาดองนู้ บาดเนื้อไอ้ไข่กันดาในวิ่งอาญาโทนังบัดกำนัดเพลาจิตเล็กมาเผยมุ้ยจับปีจมในสเปียนมาตะเพียบกรรมปุจิจันก่อทมสกสางดอจรอปรุงดานเจริญทมขนมสกก่อทมไข่กันดาจับไปไทยตีมาเผยใบเวียมองดอกปียุบดอกไทยตีมาเผยบุญไทยเมษาเวียมองมุ้ยรัสเซียมนตีซาเทนากาไข่กันดาปนโยธากาฮามปรามรอประเพียนยืนยนทนทนแตงอ้อคือดำใบริบจอมปิธีสมโพธบาดอ้อยปลาปลาจิตเหลวกาเนื้อสเปียนฉลองปรุงดานกรรมปุจิเป็นน้ำเจริญทมลงบิ้งนังเพลาตอบจอบทัดในคุมสมเปิลปูนสกก่อ
ដំបន់ទឹកធ្លាក់ព្រះនិមិត្តជាប់នឹងព្រំប្រទល់ប្រទេសឡាវនិងមានសក្តានុពលផ្នែកអេកូទេសចរយ៉ាងខ្លាំងប្រសិនបើអាជ្ញាធររឬក៏រដ្ឋាភិបាលរៀបចំឲ្យបានត្រឹមត្រូវគឺមិនត្រឹមតែធ្វើឲ្យសហគមន៍ការពារព្រៃឈើអាចរកកម្រៃជួយទ្រទ្រង់លើសកម្មភាពអភិរក្សធនធានធម្មជាតិបានប៉ុណ្ណោះទេវាក៏អាចបង្កើតការងារឲ្យប្រជាពលរដ្ឋអាចរកកម្រៃពីវិស័យទេសចរដើម្បីចិញ្ចឹមជីវិតប្រចាំថ្ងៃបានផងដែរ បាទលោកលានបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះនាយកសំណាក់ភ្នប់នៃអគ្គស្នងការឋានកោបាជាតិបង្ហាញរបាយការណ៍កាលពីថ្ងៃទី23មេសាថាមានមនុស្សចំនួន9នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ហើយ23នាក់ផ្សេងទៀតរងរបួសធ្ងន់និងស្រាលក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ចំនួន12លើកបានកើតឡើងនៅទូទាំងប្រទេស នៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទាំង12លើកនេះបណ្ដាលឲ្យខូចខាតយានយន្តសរុបចំនួន24គ្រឿងរួមមានម៉ូតូចំនួន12គ្រឿងរថយន្តធុនតូចចំនួន8គ្រឿងរថយន្តធុនធំចំនួន3គ្រឿងអ្នកដើរថ្មើរជើងមួយនាក់និងយានយន្តផ្សេងទៀត1គ្រឿងករណីគ្រោះថ្នាក់ចរាចរណ៍ទាំង12លើកគឺកើតឡើងនៅពេលយប់5លើកក្នុងនោះអ្នកធ្វើដំណើរតាមម៉ូតូមិនពាក់មួកសុវត្ថិភាពពេលគ្រោះថ្នាក់ចរាចរណ៍ដល់8នាក់មូលហេតុដែលបណ្ដាល
ខេត្តកណ្ដាល២លើកស្លាប់៦នាក់ខេត្តបន្ទាយមានជ័យ២លើកស្លាប់៦នាក់ខេត្តបន្ទាយមានជ័យ២លើកស្លាប់៦នាក់និងខេត្តកំពង់ធំ១លើកស្លាប់៦នាក់ បាទលោកនាយកញ្ញាជាទីមេត្រីងារមកស្ថានភាពរបស់គណៈបកនយោបាយវិញម្ដងគឺលោកកំសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាសថាប្រសិនបើគណៈបករបស់លោកឈ្នះឆ្នោតនឹងមិនធ្វើឲ្យមានសង្គ្រាមឡើយផ្ទុយទៅវិញនឹងធ្វើឲ្យប្រជាពលរដ្ឋផុតពីការបំផិតបំភ័យគ្រប់បែបយ៉ាងទោះយ៉ាងនេះក្តីមន្ត្រីបកកណ្ដាលអំណាចនៅតែយល់ថាសន្តិភាពរបស់កម្ពុជាពិបាកនឹងធានាណាស់ប្រសិនបើគណៈបកប្រឆាំងបានឡើងកាត់អំណាចមែននោះបាទលោករីវិ
ទោះឡើងបានទាល់តែមានការប្រើប្រាស់កម្លាំងប្រដាប់អាវុធរវាងគូបដិបក្ខចាប់ពីពីទៅ3បក្ខប៉ុន្តែលទ្ធភាពដែលអាចនាំឲ្យមានសង្គ្រាមដោយសារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហាក់ពុំមានសញ្ញាណាមួយគួរឲ្យសង្ស័យឡើយព្រោះបកប្រឆាំងពុំមានអាវុធនៅក្នុងដៃ អ្នកវិភាគនយោបាយលោកបណ្ឌិតមាសនីបង្ហាញទស្សនៈថាកត្តាដែលនាំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមាននឹងពីសង្គ្រាមម្ដងហើយម្ដងទៀតប្រហែលមិនមែនដោយសារគណៈបកប្រឆាំងនោះទេផ្ទុយទៅវិញអាចដោយសារលោកហ៊ុនសែនទទួលបានព័ត៌មានច្បាស់លាស់ណាមួយអំពីកងកម្លាំងប្រដាប់អាវុធខ្លះនៅក្រោមអវ៉ាត់របស់លោកតែម្ដងដែលគ្មានសេចក្តីស្ម័គ្រស្មោះនិងចង់ងើបបះបោរប្រឆាំងលោក បើសិនជាមានការបះបោរអីផ្សេងៗនឹងគិតថាវាមានតែចេញពីកម្លាំងប្រដាប់អាវុធឬជាតែប៉ុណ្ណឹងពិសេស
ការលើកឡើងពីអ្នកវិភាគនេះក្រោយពីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសខាបានថ្លែងនៅក្នុងស្រុកត្រាំកក់ខេត្តតាកែវនៅថ្ងៃទី23មេសា ថាមូលហេតុដែលសហគមន៍អន្តរជាតិបង្កើតឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលមានការគោរពទៅតាមឆន្ទៈរាជចាត់តាំងពីឆ្នាំ1993គឺដើម្បីជំនួសនៅការធ្វើបដិវត្តឬការធ្វើរដ្ឋប្រហារតាមកម្លាំងប្រដាប់អាវុធដើម្បីធ្វើការផ្លាស់ប្ដូរដូច្នេះការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតត្រូវបានលោកកឹមសខាប្រកាសថាមិនមានសង្គ្រាមកើតឡើងឡើយ ប្រជារដ្ឋខ្មែរជាសាធារណៈសង្គ្រោះជាតិខ្មែរគ្មានសង្គ្រាមទេដាច់ខាតប្រធានគណៈបកប្រឆាំងដដែលនេះបន្តថាគោលនយោបាយបករបស់លោកក៏មិនយកខ្មែរណាធ្វើសត្រូវឬក៏គុំគួនជាមួយខ្មែរគ្នាឯងឡើយបន្ថែមពីនេះបកប្រឆាំងនឹងធ្វើឲ្យពលរដ្ឋស្គាល់សន្តិភាពពិតដែលគ្មានការគម្រាមកំហែងនិងស្គាល់អ្វីដែលជាការអភិវឌ្ឍពិតដែលអាចទទួលយកបានទាំងអស់គ្នា ការប្រកាសពីមេបកប្រឆាំងនេះអាចជាសារឆ្លើយឆ្លងមួយទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលការពីថ្ងៃទី23មេសាលោកហ៊ុនសែនបានប្រកាសព្រមមានមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ម្ដងទៀតថាការមិនបោះឆ្នោតគាំទ្រដល់គណៈបកប្រជាជនកម្ពុជារបស់លោកគឺស្មើនឹងការបោះឆ្នោតឲ្យមានសង្គ្រាមផ្ទុះឡើងវិញនៅកម្ពុជាមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបញ្ជាក់បន្ថែមថាគណៈបករបស់លោកគឺជាស្ថ
ลูกสุขไอซานก็จัดตุกาเลือกลางระบบกรรมสักการณ์ปีนี้ถ้ามันมีอะไรจำไรเลยปรุจิกาโฆษณาในโยบายปนเอาว่าการพิจารณาปฏิจจุบันมันคือเนื้อปลาในเทโรเคียบสังคมกระโดดเชือกในสันติเคียบมาที่ทัวร์ยังบางไงเปิดแต่สมรังซีในครองตัวในตีเจตเทียนกันอ่ะปะยังบางไงเปิดมาก็ชนะชนะก็เริ่มโอทรอฟสมบัติเนี่ยมีเยอะใจเนี่ยครอก็ลุกกระจายวิญญาณบอลเต เริ่มโอโยเนี่ยมีนไปจานไปใจเนี่ยครอในเนี่ยอ่อนมีนไปยังนั้นก็จะการสัญญาระบอบก่อนก่อนเริ่มมอกกรมเนี่ยตามดานในโยบายทรวงอีกกุนซาปรมเมียนนำปีสังเครียมระบอบโลกในยุโรปมันไตรฮุนแสนถ้ากบุงมันตึกบังอาดำนาการประเกียร์ทับไตนั่งกบุงบำบัดสมาร์ตได้ปูรอดเกียร์มาจากชนาทมุ่นกับบอชนาทจะเรื่องกรมประชาคมสังกัดอเมริกาหมก มายังวินเทียสมดีระบบโลกหุ่นแสนได้ปรมเมียนอเมริกาการลังสังเครียมดองไฮมดองติดนี้บัตรสัญจรปะโลกจันชนาทหากประจ่าปีริจซาระบบเปรียมาอักษรนุรดอมเซฮามุนีได้กล้าปิดไงที่มาเพย์กุมเพียเปรียงบานอัมพีวันิวออยปริจิปรวัตเติบบัตรชนาทเจริญกรมประชาคมสังกัดอับานกรุบกรุบขณีในไงที่บุญไทยมีโทนาขมุกดอยมันเตรียมการปลุยบารมีการกิบสังกัดการกำเริ่มกำแหงหรือสมลดปีจนนามันเนี้ยหรือปีค้างปะนโยบายนามวยเลย เนี่ยวิเพียนโยบายลูกมันดึกเหม็นนิยลทามุนเปบอชนาโจมดอนในเปคำมุกนี้ประสันบารอดทับปิบาปราปราปีวิจมีนนำไปเอาปูรอดเหม็นเพียบเกาะกระไดขนมจัดจีเจียงกาปรมเมียนบัมพดบัมเพยอมปีสังเครียมประให้รถทับปิบาลอาจีนโยประเชียประยเพียบบานจราอันขยมริบิญูอาซิเซรัยพนุ่มเป่งมนตรีจวนขบวนกระดาปะปะชังหนึ่งเนี่ยวิเพียโยคืนทากาจะเจนระบอกกรมสกามจุน นั่งจมตุบคมมกปีกระดาปะปะช้างเติร์โจรวมจีบูนังกระดาปะการอำนาจในมูลฐานนุนั่งมันทวยปะปอดอลัตพอกาบอชนาทเชื่อเรื่องกรมสาคมสังกัดอุตีกบฏตายมนตรีกระดาปะการอำนาจในสังคมซิเวอร์ได้ทวกาภายในบอชนาทอยู่ท่าอาจยังมีพอปะปอขลักได้บาดสมสลับสิกเรเดกาบอลุกหวานปันเดชจุ่มบุญปัญหานี้ สโลเปเดกาบอชนาทเชื่อเรื่องกรมประชาคมสังกัดในไงจีบูนมิถุนากันแต่ขัดจิตมุกดอล ปอดมีในกาจะเจงยรบสกามจุนหรือจุ่มตุบคุมปะประชังโดยโจรวมจมวยปะการอำนาจในตามมูลฐานการมีนเจโฮไฮแต่มนตรีปะประชังฐานนี้จะกาบ่มเพลือปอดมีนมนตรีจอนขบวนคณะปะสังครุจิตลูกไม้มณีวันทาสกามจุนได้จะเจงคือเจียสกามจุนต่อได้ต่อได้หายนิกรอนแต่เจียยุติศาสตร์นโยบายแต่ปนอลูกทาคณะปะสังครุจิตมันจับอารมณ์หนึ่งเรื่องนิติหายกาจะเจงยรบสกามจุนปะประชังแจงนุ นั่งมันปะปอดอลลัตพอลในกาบอชนาทเจริญกรมประชาคมสังกัดเนี่ยไปขังมุกนุตีมันปะปอดไอ้สิขณะปะสังกูชิดในแต่เนี่ยชนาทก็เกรงจะได้แล้วยังยุ่งเกรงท่านนี่ที่ยึดตัดสัญญาบ่ายจะตายจะตายจิตตุเตอเอาแต่กาบอชนาทจิตมุกดอสกามจุนหลบบอชขณะปะประชังมวยจุ่มนุ้นแต่ใจโจรวมจิมวยขณะปะการอำนาจ ក្រោយចាក់ចេញពីបកប្រឆាំងហើយសកម្មជនឬមន្ត្រីជាន់ខ្ពស់ទាំងនោះអះអាងស្រដៀងគ្នាថា
ដោយសារបកប្រឆាំងបកពួកនិយមគ្រួសារនិយមស៊ីសំណូកឬបកប្រឆាំងគ្មានបានអភិវឌ្ឍអ្វីជាដើម អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការចាក់ចេញរបស់សកម្មជនបកប្រឆាំងនឹងជួយឲ្យបកកណ្ដាលអំណាចកើនសម្លេងឆ្នោតតាមឃុំសង្កាត់ខ្ញុំយល់ថានឹងវាបង្កើននៅបកសម្ាងរបស់គណៈបកដែលចូលតែក៏ប៉ុន្តែគណៈបកប្រជាជនដឹងត្រាប់ហើយថាសមាជិកជាង 5 លានអ្នកមកបោះឆ្នោតនឹងវាឈ្នះតែតែស្វ័យប្រវត្តិហើយមិនបាច់ខំទេគណៈបកដែលបានដាក់បាយកភិបគ្រប់ឃុំសង្កាត់ទូទាំងប្រទេសទាំងពីរនេះតែងតែអួតអាងថានឹងឈ្នះហើយគ្រប់គ្រងឃុំសង្កាត់ទូទាំងប្រទេសច្រើនលើសលុបរៀងរៀងខ្លួនលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិថានឹងឈ្នះឆ្នោតឃុំសង្កាត់ឯលោកកឹមសុខាប្រធានបកប្រឆាំងប្រាប់អ្នកគ្រប់គ្រងនៅក្រៅប្រទេសដោយលោកសំរងស៊ីដែរតែលោកនាយករដ្
ដោយសារតែសកម្មជននេះមានឥទ្ធិពលដល់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លោកយល់ថាបើបកប្រឆាំងគ្មានវិធានការដោះស្រាយបញ្ហានេះទេបកប្រឆាំងអាចបាត់បង់ប្រជាប្រិយភាពខ្លះទៅតាមមូលដ្ឋាន ទូបែបនេះក្តីលោកម៉ៅមនីវ័នអះអាងថាលទ្ធផលបោះឆ្នោតឃុំសង្កាត់វាអាស្រ័យទៅលើពលរដ្ឋមន្ត្រីបកប្រឆាំងថាកន្លងមកសកម្មភាពបែបនេះកើតឡើងច្រើនហើយប៉ុន្តែគណៈបកប្រឆាំងនៅតែអាចឈ្នះឆ្នោតនៅមូលដ្ឋានបាន អ្នកវិភាគនយោបាយលោកសូចន្ទាមើលឃើញថាការចាក់ចែងរបស់សកម្មជនបកប្រឆាំងមិនមែនជារឿងចម្លែកទេលោកថាគ្រាន់តែការចាក់ចែងរបស់សកម្មជនបកមិនធ្វើឲ្យប៉ះពាល់ដល់សម្លេងគ្រប់គ្រងបកនោះទេតែផ្ទុយទៅវិញលោកយល់ថាគណៈបកប្រឆាំងនឹងកើនសម្លេងដោយភ្ជាប់ឧទាហរណ៍ទៅនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5ដែលការនោះសម្លេងគ្រប់គ្រងគណៈបកប្រឆាំងមានការកើនឡើងគួរឲ្យកត់សម្គាល់ ថាវាមានបានថាទី1គឺចរន្តរបស់ពលរដ្ឋគាត់ចង់ធ្វើការរដ្ឋទៅប្រជាជនយោបាយដូចថាតែគាត់មានការអន់ចិត្តអីជាដើមជាមួយប្រជាជនមកទី2អាចជាសេណារីយ៉ូឬក៏ជាការរៀបចំរបស់សកម្មណាដើម្បីបង្ហាញពីរូបភាពនយោបាយទៅប្រជាជនមន្តថាប្រជាជនអង្គការគ្រប់គ្រងអាជីវកម្មយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4មានរយៈពេល14ថ្ងៃ ចាប់ពីថ្ងៃទី10ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាប៉ុន្តែគណៈបកទាំងពីរដែលបានដាក់បែកភាពមេឃុំទូទាំងប្រទេសបានបង្កើនការចុះមូលដ្ឋានចាប់តាំងពីមុនយុទ្ធនាការឃោសនាទៅទៀតខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញបាទតកតទៅនឹងការបោះឆ្នោតវិញម្ដងអ្នកជំនាញខាងការបោះឆ្នោតលើកឡើងស្រដៀងគ្នាថាភាពមិនស្មើគ្នានៃការឃោសនារបស់គណៈបកនយោបាយតាមប្រព័ន្ធផ្សព្វផ្សាយនិងការមានឡើងជាថ្មីម្ដងទៀតនៅក្នុងយ
ដែលមានការប្រកាសថាលោកហ៊ុនសែនជាប្រធានបដិវត្តន៍ក្នុងការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយគណៈដាគណៈបដិវត្តន៍ជាតិខ្វះខាតមធ្យោបាយទាំងនេះ បាទលោកយ៉ងចន្ទរារីកាអំពីរឿងនេះស្របពេលយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់មន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកបោះឆ្នោតមើលឃើញពីបញ្ហាសំខាន់មួយដែលអាចរួមចំណែកធ្វើឲ្យដំណើរការបោះឆ្នោតមិនសេរីនិងមិនមានយុត្តិធម៌ពេញលេញនោះគឺជាភាពមិនស្មើគ្នានៃការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយជាមធ្យោបាយក្នុងការឃោសនារោគសម្លេងឆ្នោតដោយសារតែគណៈបកកណ្ដាលអំ
ពីថ្ងៃទី23ខែមេសាថាភាពមិនស្មើគ្នានៃការផ្សព្វផ្សាយអាចនឹងជាឥទ្ធិពលដល់លទ្ធផលបោះឆ្នោតនិងមានផលប៉ះពាល់ដល់គណៈបកទាំង11ផ្សេងទៀតដែលមិនមែនជាគណៈបកកាន់អំណាច ចំណែកមន្ត្រីផ្នែកអង្គការជាន់ខ្ពស់នៃអង្គការខុំហ្វ្រែលលោកកនសវាងវិញយល់ឃើញថាការឃោសនានយោបាយតាមប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍វិទ្យុកាសែតនិងគេហទំព័រនឹងមិនអាចស្មើភាពគ្នាបាននោះទេ រវាងមកខាងគណៈបកដែលមានឥទ្ធិពលនិងគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយជាច្រើនជាងមកខាងទៀតដែលខ្វះខាតធនធានឬមិនមានប្រព័ន្ធផ្សព្វផ្សាយខ្លួនឯងលោកជំរុញឲ្យគណៈបកនយោបាយទាំងនោះបង្កើតប្រព័ន្ធផ្សព្វផ្សាយឬស្វែងរកមធ្យោបាយផ្សព្វផ្សាយព័ត៌មានដោយខ្លួនឯងបន្ថែមទៀតក្រៅពីការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋដែលផ្ដល់ឲ្យដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត
อาจอยู่อัตราสิทธิ์ภายในปัจจัยต้องทาร์ก็ยกโบนั้นเป็นกูลกาไปหน้าอุตสาหกรรมมีนั้นเวียชัดจะจำที่ลวดหรือมวยก็เอาสมาร์ทเพียสเนี้ยตั้งแต่สายความมีนในสังคมความมีนทางสังคมใดสิมีมีการขอกเรียนจังจังสมควรแต่ใบอยู่ใบได้อัตเมียนถูตัวหรือวิจุตโตส่วนไอ้นั้นเดี๋ยวเป็นแม่ได้ทำเรียนมีนฝากหันนั้นอัตมาสิทธิ์ในตรงนั้นได้นะการที่เปิดทำไมนี่ คณะกรรมการจิตเด็บจำการบอชนาวด์บ้านสนายอ้อยประปอนสับสายรวมเมียนตุรุตัวหนึ่งวัชชุได้จังลุ่รีจูลมองอ้อยคณะปานโยบายซับสายพิกลนโยบายหนึ่งกรรมวิธีนโยบายอำลองเปิลโฆษณาบอชนาวด์เติร์ฟซับสายจิตสาธารณะอัมปีจำนวนมองเมียนสำหรับลุ่รีจูลขนงระยะเปิลมวยทั้งไงหรือกอดับบุญทั้งไงในการโฆษณาบอชนาวด์การลุ่รีจูลนี้เมียนระยะเปิลปีสัปดาห์คือจะไปทั้งไงที่มาเผยแค่อุสเพียดอลทั้งไงที่ปีแค่มิถุนา ปกคือระยะเปลี่ยนปีสัปดาห์ในยุติเนียการโฆษณาบอชนาวด์เนี่ยนอนเปียกโกโจบอลูกฮองปุถีบัญเชียบันไทม์ทางโกโจบอชี้ย้ำทัวอย่างนาอเมียนผิดสมาร์คเนียจมพัวประปอนสอบสายดอยปอดอลเปลวิลีปรำปีในตีกันละดอลกันณะปานโยบายนิมวยนิมวยขนงกาทลายซานโยบายระบอกลุ่นหายซานโยบายนี้เนื่องเตยจับสายตามสถานีตุรุตุหนึ่งวิจิตรโดยไล่ประปอนสอบสายเอกชนวิ่งลูกฮองปุถีบัญเชียทาโกโจบอ มันอาจเฟอร์ไว้ได้รวมลบหรือสถิติอาชีพกรรมระบบปุเกนุตีแต่กูโจบอสนาสถาบันต่างนุ๊กซับไซด์ที่จำนวนมองนึงดำหลายจุลหายกิจการเงียนนี้เตยโชลกูลกาสมาร์พีบ ต้นบ่าโกโจบอโรเคินทาเหยียบชิวหรือก็ปีจูนนั่งเองเรื่องไอ้มันจะตัวการชายบังสนาตักนามุยหรือก็ดักสำไรครอบสมบูรณ์ของสนาตักนามุยคือการใช้มันแน่นต้องกำลังเมาแต่ช่วงบานประกาศจีซาเซียนแม่มุนประกาศไทยนุ้ยเต้ถ้าเนื้อจับจีตันหอกไอ้กับหอกนี้เตยบานบอสไรการแบบเหยียบตีมุยคือเฟอร์หรือครับจิ้งเหยียบจูน จำนวนปีเฟอร์หรือครับจำนวนจีนยาซอจำนวนปีใบดังจากการจำนวนเงินกระทรวงแก้ปอนด์ใบสหการสายมาสัญญาเนี่ยการพิจารณาปีปอนด์ดับพรามกันลองเตือองค์การในอเมริกาเขมรพรมแดนสหการจีมวยมัดแชมันโดนการพูดเชียดับใบประปอนสอบสายไอเกรดบานสราวเชียวนึงรกเฮินทาเมื่อจ้ากรรมสิทธิ์ในประปอนสอบสายพิจารณาในการพูดเชียกือจีออกเนี่ยหรือจีเนี่ยเมียนอติโพลได้เชิดสนับในการณ์ปะการอำนาจเนี่ยจำนวนวีดับไลท่า นี่มันแมนจีเรื่องละอ้อไหลหายเวียนทัวร์วิสัยประปอนสอบสายในการพูดเชียสถัดขนมสเปียบกรุธนะเนื่องปะปอดอลดำนาการประชีตปไตยแต่ต้องในการเลือกล้างระบบเนจจุ่มเนียงทางการบอชนาทนุเนี่ยนอมเปียกคณะปะการอำนาจหลุดศพไอซานเป็นเจ้าท่าคณะปะประชีจนการพูดเชียมันเมียนประปอนสอบสายโดยชีวิตสุตุรุตัวหรือกระแสโดยครูนไอหนุเต้ก็บรรใต้มาจากสถานีมวยจุ่มนุ่นคือจีเนกอมโตรคณะปะนี่โดยชนะรอการสอบสายอย่างไรคือเชียสามานในเจ้าระบบปุกเกตแต่ปนเนาะ เพียงสถานีตัวอิจฉุมาจำนวนนั้นคือกดกรมโตรคณะปราบจิจุนตัวกดจิสมาชิกคณะปราบจิจุนจึงต้องถักกดสายหรือมันสายอย่างน้าเจริญกดหายกดเติร์กดตัวรูปฉบับบริเตวิจิบดิจิได้ใจดังโกโจบอนั้นกดมันเจตการอ่างท่าเอกกดสมาชิกคณะปราบจิจุนให้กรมโตรคณะปราบจิจุนกดเจตักสายเอาคณะปราบจิจุนโดยข้อกูกาในเตวิจิบอกโกโจบอเต ตัวใบจุมินกาบอสไลแบบบิกดีก็บรรทายสำหรับเนจจุมนิ่งทางกาบอชนาทในแต่โยกเขินถามคณะปะการอำนาจในแต่มินเปรียบคางประปอนสอบสายจีนคณะปะดตีหายประตูจีนเนนอมเปียคณะปะนิอ่างทำเหมือนมินโกกาเอาประปอนสอบสายดารนอบคล้วนเต้าแต่โฆษณาเอาคล้วนก็ได้ก็คลำซาปอร์มินรบสถาบันดังนุมินรู้จิตสัจเนื้อกาโฆษณาเอากันณะปะการอำนาจประปอนสอบสายคือจุดภายในมวยจุยอเมริกาบอชนาทโดยเสรีในยุติธรรม จิตสตองดาอันตรายจิตมุ้ยองปีกาบอชนาทโดยเสรีในยุติธรรมนุคือท่านเนสซาร์ปอดมิ้นเตอร์แต่ตัวบานกาอันหนึ่งยัดเอาอเมริกาโดยเสรีนึ่งโดยบางจมฮอครบตัดตะเพียบต่างอ้อในกาบอชนาทหายประปอนสอบสายเตอร์แต่มิ้นยุติธรรมนึ่งเฟอร์กาบสอบสายครบไปกับจุนหนึ่งกรมนโยบายต่างอ้อดาวขมิ้นการเรืออ่างขยมยองจันดาราอาซิเซเรย์พนมปิง ปาสหกรมเมียนจำนวนได้ทีในขนมริชนีปรุงปิ่งมันตอนเทวยุติการทางอาจารย์ปวกมาตรุงเตทมโดยมุนมุนลอยปวดในดับบอลบังเกาะบานเลือกปีมูลหาธาต่อซาตายจอบประโวลขวัตทาวิกาหนึ่งคลายกากับเรื่องของหายตีรถทาวิบาลรีไอปวดในดับบอลบุไรเกลาเวงธาปวกกอดเพจานกับปงทะเลครูนชื้อกลายรูนในเลือกับโนสำรามจิจานช้ำขมีดอมรสายหนุ่มหมก บาลุทากัศยาริกาปวดเมียนีดำนางสหกรมบังเกาะลูกสไลเบาสอพีอ่างท้าครอยปฏิมันโจชนำขมายนี้ปูกวดเนื้อเหมือนตอนสำหรับคณิตวิทยาการทั้งอาจารย์ปูขมาตรงตรีทมละลายเต้โดยซาตายจบระบุลหนึ่งขวัตทวิจ้าพร้อมเตียงคลายกาของเรียมกับหายเนื้อบารถทับิบาลตัวจริงนากระดอย
លោកស្រីបូសុភាអង្គការថ្ងៃច័ន្ទពូខ្មៅសប្តាហ៍នេះគឺពួកគាត់គ្រាន់តែពាក្យអាវខ្មៅនៅមហាសាទៀមទីឲ្យដោះលែងតំណែងសហគមន៍បង្កក់គឺអ្នកស្រីទេវណ្ណីនិងមន្ត្រីអាត់ហុកប៊ុនរូបមន្ត្រីកោជបមួយរូបព្រមទាំងរោគយុតិធម៌ជន់លោកបណ្ឌិតកែមលីអូអាយសេនេះគឺគាត់ចាប់ផ្ដើមខ្លាចសម្លេងរបស់ប្រជាពលរដ្ឋដែលទៀមទីរោគយុតិធម៌ខ្លាចការប្រមូលផ្ដុំរបស់ប្រជាពលរដ្ឋ ក្នុងឱកាសដែលគាត់កំពុងតែធ្វើយុទ្ធនាការបោះឆ្នោតនៅខែខាងមុខនេះក្រុមពលរដ្ឋមានចំនួនដីធ្លីនៅភ្នំពេញបានសម្រេចផ្អាកធ្វើយុទ្ធនាការថ្ងៃច័ន្ទពូខ្មៅមួយរយៈទៅហើយដើម្បីចូលរួមពិធីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរីឯដំណាងសហគមន៍បូរីកេឡាលោកស្រីសសូនលើកឡើងថាមូលហេតុដែលពួកគាត់សម្រេចធ្វើយុទ្ធនាការថ្ងៃច័ន្ទពូខ្មៅត្រឹមជួបជុំគ្នាបង្ហោះសារទាមទារលើ ប្រពញ្ហាបរិស្ថានស្មុគគ្រោកខ្ញុំមកហើយជាជួបជុំគ្នានឹងកន្លែងខ្ញុំហើយថតថាអីប៉ុណ្ណឹងថាធ្វើកម្មភាពអីខែវាមិនបានធ្វើដោយសារតែពួកគាត់ជួយច្រើនអ្នកហើយគាត់ចូលពេទ្យខ្លះអីចឹងហើយគាត់ធ្វើដូចក្តៅត្រាស់ស្រាយដឹងថាបើនៅកន្លែងសម្រាមមានមិនទៅមានមានក្មេងធ្វើចឹងពលរដ្ឋបរិជាមួយចំនួនដែលមិនទាន់បានដំណោះស្រាយដីធ្លីកំពុងរស់នៅលើគំនរសម្រាម ពួកគេថាក្នុងរដូវក្តៅនេះគំនរសម្រាមបានជះក្លិនអាសោចដែលធ្វើឲ្យពិបាករស់នៅនិងប៉ះពាល់ដល់សុខភាពពួកគាត់នៅតែអំពាវនាវឲ្យរដ្ឋាភិបាលជួយពន្លឿនការដោះស្រាយបញ្ហាសំណងជូនពួកគាត់ការខកខានធ្វើយុទ្ធនាការថ្ងៃច័ន្ទពូខ្មៅត្រង់ត្រីធំនេះបន្ទាប់ពីមន្ត្រីជាន់ខ្ពស់ក្រសួងយុតិធធម៌លោកកឹមសន្តិភាពបានព្រមានថាអ្នកធ្វើយុទ្ធនាការថ្ងៃច័ន្ទពូខ្មៅសូមឲ្យដោះលែងមន្ត្រីការពារសិទ្ធិមនុ
ចូលរួមយុទ្ធនាការថ្ងៃច័ន្ទពួរខ្មៅដោយបានចាប់យកពាក្យទៀមទីឲ្យដោះលែងអ្នកជាប់ឃុំថាជាភាសាខុសច្បាប់ដោយសំអាងថាពុំមានអំណាចណាមួយមកបញ្ជាតុលាការដោះលែងជនណាឡើយគឺមានតែអំណាចតុលាការទេដែលអាចសម្រេចថាដោះលែងជនណាត្រូវមានទោសជាប់ឃុំ លោកថាចំណុចនេះអាចជាទង្វើខុសច្បាប់ទោះជាយ៉ាងណាអ្នកច្បាប់មើលឃើញថាការអំពាវនាវឲ្យមានការចូលរួមតស៊ូមតិដោយសន្តិវិធីពុំមែនជាទង្វើខុសច្បាប់ឡើយអ្នកច្បាប់ថាទាំងក្របខណ្ឌច្បាប់អន្តរជាតិនិងច្បាប់ជាតិជាពិសេសរដ្ឋធម្មនុញ្ញបានធានាសិទ្ធិសេរីភាពរបស់ពលរដ្ឋក្នុងការជួបជុំនិងសម្ដែងមតិម្យ៉ាងទៀតប្រសិនបើគោលដៅរបស់ការតវ៉ាគ្រាន់តែជាការស្វែងរកយុត្តិធម៌និងទាមទារសេរីភាពអ្នកជាប់ឃុំអាជ្ញា
ដែលបានចូលរួមក្នុងយុទ្ធនាការថ្ងៃច័ន្ទពួរខ្មៅត្រង់ត្រីធំក្តីក៏ប៉ុន្តែពួរគាត់មិនព្រមបោះបង់ឡើយរហូតតដល់តែតុលាការដោះលែងអ្នកស្រីទេវណ្ណីមន្ត្រីអាត់ហុកប៊ុនរូបមន្ត្រីកោជបព្រមទាំងរងយុទ្ធធម៌ជន់លោកបណ្ឌិតកែមលីខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ បាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះ យើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាមមួយចំនួនស្រីអំពីតំបន់ទឹកធ្លាក់ព្រះនិមិត្តមានសក្តានុពលផ្នែកអេកូទេសចរនៅតំបន់ព្រំដែនខ្មែរឡាវស្នងការនគរបាលខេត្តព្រះសីហនុស្នើឲ្យភ្ញៀវទេសចរទៅកំសាន្តនៅតាមកោះត្រូវស្ដាប់ការណែនាំរបស់សមាជិកដើម្បីទទួលបានសុវត្ថិភាពល្អពលរដ្ឋនៅខេត្តកំពង់ឆ្នាំងខាត់ឡានដឹកថ្មដែលបង្កឲ្យដីហុយប៉ះពាល់ដល់សុខភាពរបស់ពួកគាត់ហើយអ្នកចុងក្រោយកម្មវិធីលោកនាងបានស្
យមេត្រីសេចក្តីរាយការណ៍ពិស្ដាទន្លេមេគង្គដែលហូរកាត់ប្រទេសឡាវមកស្រុកមួយនៃខេត្តព្រះវិហារដែលជាប់គ្នានឹងព្រំប្រទល់ខេត្តស្ទឹងត្រែងបានបង្កើតទៅជាល្បាក់ទឹកធ្លាក់ធម្មជាតិដ៏ស្រស់បំព្រងមួយដែលអ្នកភូមិនៅទីនោះបានហៅថាទឹកធ្លាក់ព្រះនិមិត្តទឹកធ្លាក់នេះមានសក្តានុពលផ្នែកអេកូទេសចរយ៉ាងខ្លាំងប្រសិនបើអាជ្ញាធរឬក៏រដ្ឋាភិបាលរៀបចំឲ្យបានត្រឹមត្រូវគឺមិនត្រឹមតែឲ្យសហគមន៍ការពារព្រៃឈើអាចរកប្រាក់កម្រៃជួយទ្រទ្រង់លើសកម្មភាពអភិរក្សធនធានធម្មជាតិបានប៉ុណ្ណោះទេ
ដែលជាប្រភពចំណូលសម្រាប់ប្រជាពលរដ្ឋវាក៏អាចបង្កើតការងារឲ្យប្រជាពលរដ្ឋអាចរកកម្រៃពីវិស័យទេសចរដើម្បីចិញ្ចឹមជីវិតប្រចាំថ្ងៃបានផងដែរបាទលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះ ទឹកធ្លាក់ព្រះនិមិត្តស្ថិតនៅភូមិកំពង់សមីឃុំកំពង់ស្រឡៅ២នៃស្រុកឆែកចម្ងាយជាង140គីឡូម៉ែត្រភាគខាងជើងឈៀងខាងលិចពីទីរួមខេត្តព្រះវិហារដោយជាប់គ្នានឹងព្រំដែនរបស់ប្រទេសឡាវព្រមទាំងខេត្តស្ទឹងត្រែងផងបច្ចុប្បន្នទឹកធ្លាក់នោះមានធម្មជាតិស្រស់ត្រកាលទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចង់ទៅកំសាន្តផ្នែកអេកូទេសចរដូចជាគយគន់សម្រស់ព្រៃឈើភ្នំនិងងូតទឹកលេងសប្បាយ ថ្មីត្បិតតែតំបន់ទឹកធ្លាក់ព្រះនិមិត្តនៅឆ្ងាយដាច់ស្រយាលពីទីក្រុងក៏ប៉ុន្តែសក្តានុពលរបស់វានៅតែតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកពីច្រើនកន្លែងឲ្យទៅលេងកំសាន្តនៅទីនោះដោយមួយថ្ងៃមួយថ្ងៃយ៉ាងហោចណាស់ក៏មានមនុស្សបួនប្រាំក្រុមទៅលេងដែរស្ត្រីចំណាស់ដែលតាមក្រុមគ្រួសារទៅលេងកំសាន្តនៅទីនោះក្នុងចំណោមអ្នកទេសចរជាច្រើនទៀតគឺអ្នកស្រីតាន់កឹមលី អ្នកស្រីមានប្រសាសន៍ថាគាត់រស់នៅទីរួមខេត្តព្រះវិហារហើយកូនៗបាននាំគាត់ទៅលេងទឹកធ្លាក់ព្រះនិមិត្តចំនួន3លើកហើយអ្នកស្រីតាន់កឹមលីមានប្រសាសន៍ថាគាត់ធ្លាប់ដើរកំសាន្តនៅតាមរមណីយដ្ឋានទេសចរជាច្រើនកន្លែងក្នុងប្រទេសខ្មែរប៉ុន្តែគាត់ចាប់អារម្មណ៍លើទឹកធ្លាក់ព្រះនិមិត្តហើយក៏មកលេងច្រើនដងជាងគេដែរអាចច្រើនកន្លែងដែរប៉ុន្តែអត់តែទីក៏មើលទៅឃើញទឹកធ្លាក់ឆ្ងាយមកទៅស្បាយហើយនេ
ដោយសារតែភ្ញៀវទេសចរជាតិនិងអន្តរជាតិចេះតែទៅលេងទឹកធ្លាក់ព្រះនិមិត្តជាបន្តបន្ទាប់គឺវាបានផ្ដល់ការងារខ្លះទៅឲ្យអ្នកភូមិកំពង់សមីដែលរស់នៅជិតនោះចំនួនប្រហែល 10 ជាក់និងវត្ថុអនុសាវរីយ៍ជាដើមអ្នកភូមិកំពង់សមីម្នាក់ក្នុងចំណោមជាច្រើនទៀតអ្នកស្រីខួនវ៉ាន់មានប្រសាសន៍ថាជារៀងរាល់ថ្ងៃគាត់តែងលក់ដូរម្ហូបសម្រាប់ភ្ញៀវទេសចរដែលមកលេងទឹកធ្លាក់ព្រះនិមិត្តនេះក្នុងមួយខែមួយខែគាត់អាចរកប្រាក់កម្រៃបានពីការលក់ម្ហូបភេសជ្ជៈនិងអីវ៉ាន់ជូនភ្ញៀវទេសចរប្រហែលជាង 200 ដុល្លារអាមេរិកហើយនៅពេលណាដែលមិនមានភ្ញៀវមកលេងគឺគាត់ទៅរកត្រីនៅតាមទន្លេមេគ
านโทษนะก็บกล้องใบตะนาสบายโกมผมโป่งจะในติ๊กๆกินพี่ยาวมอจะเดินจะเดินสบายจัดเพื่อจะในประเชียประวัตินกคมกำปงสระลาวปีคือเมียนตมลอบโดยประเชียจนลาวดอยปุกีตัวตัวเตียนอาหารโดยลาวพร้อมเตียงในใจเพียซาลาวพองตึกทะเลแปรนิมิตคือดามดมงลายกรุบกรองดอยสหกุมกาเปียประเชียประเลียนในภูมิกำปงสมีปนตาริยะเปลใบบุญชนามจงกรอยนี่เมียนกรมหุ่นจันมวยบานโจลตวินโยกเฟอร์สันทากีโพยนียฐานพร้อมเตียงคาสิโนจิดามดอยดันดามใจพอประยอยขณีจมวยสหกุมกาเปียประเชื้อนึ่งสหกุมเอโกติสจอประหดมกรอดเป็นนิสหกุมเอโกติสจอหะมันเศร้าสบายจัดจมวยนึงกรมหุ่นนุเตประเทศสากุมเอโกติสจอลูกเกตสกุลเมียนประสาทาปัจจุบันไฟทุบตายดำบอลตึกแหล่แปรนิมิตจีรบสหกุมแมนกับปนตายสหกุมเมียนสัจจัดใจเลยกาอภิวัตเพลาทนอลหนึ่งฝึกกันไลน์สำหรับพิยุติสจอมอกองคุยเลงดำใบอ้อยเนภูมิอาจูลมอกรกจำนวนบานตรำเตาเตะลูกเกตสกุลอ้อยดังทาจีเรียงรอไข่พิยุติสจอเดตเลงตึกแหล่แปรนิมิตจำนวนประหัยปีปรำป้อนหรือกจานเจียงนี่ไฮนอเปียเดพิวจังอ้อยสหกุมฝึกจบสำหรับองคุยเลงหรือก็ตัวตัวเตียนอาหารโนคือกรมหุ่นจันได้เติบโตโจลมอกวินโยหากโดยเจจังกรุบกรองตัวเลือกไก่การบอสหกุมยังจังเรียบจำเต๋อเวในจุดเปลี่ยนจะเป็นเราคาพิซาจะมวยกรมหุ่นได้แม้แต่มันจังอ้อยเมียนได้แต่กัดหม้อกัดล้อได้เป็นแต่ก็ในจังอ้อยเมียนแบ่งใจคะแนนนะวิบบะได้โดยไปเจอประวัติกันโลดูใช่กรมหุ่นแก่อ้อยลวงแก่อ้อยลวงแต่ได้โจชนะมั้งนะกีธาตะเลงเกนเวียอามินพิวโจและอารทานกันนะกิจวิทยุกิจจังมันประจำนวลใบยังลวดูกิบานไอ้ยอมจะบอกชีพรอดต้องเหนือบานไอ้ได้ปัจจุบันนี้สหกุมกาเปียปริเชอร์ประเลียนในภูมิกุมปงสมีเดทลอบจีมจ่าในโรมานีธานโนบานสตรมตายดะปราลุสมบทออยเนติสจอได้โจตุเลงกำซานตึกแถลโดยจีลานตุยมวยเกลืองคลายปรำปอนเรียลลานติสจอมวยคลายมวยเมินเรียลนึ่งเนติสจอบอร์ติมเนตเตาติงสมบทปีดอลลาร์ปนอสำหรับประมูลยกกำไรแตงโนตัวเรียบจำช่วยการเงินสหกุมกาเปียปริเชอร์
ចំណែកឯការរៀបចំរមណីយដ្ឋានទេសចរវិញហាក់គ្មានសិទ្ធិពេញលេញដើម្បីចាត់ចែងទេប្រធានសហគមន៍ការពារព្រៃឈើប្រលានលោកភូមិមាវុទ្ធីមានប្រសាសន៍ថារយៈពេល 2-3 ឆ្នាំមកហើយសហគមន៍ការពារព្រៃឈើរបស់លោកបានចុះកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនចិនក្នុងការអភិវឌ្ឍតំបន់ទឹកធ្លាក់នេះហេតុដូច្នេះសហគមន៍មិនមានសិទ្ធិធ្វើការអភិវឌ្ឍទីនោះបានស្រេចតែចិត្តទៀតទេ ទោះជាយ៉ាងណាប្រធានសហគមន៍រូបនេះមិនបានបញ្ជាក់ថាតើកិច្ចព្រមព្រៀងនោះមានចែងអំពីអ្វីខ្លះទេវាអត់មានប្រាក់ចំណូលច្រើនដើម្បីនឹងកែឆ្នៃធ្វើជាកញ្ចក់ក៏អត់ឲ្យគេអត់ទៅធ្វើទេពីប្រខាងតំបន់ទឹកធ្លាក់នេះគេចោះនេះក្រុមហ៊ុនគេបង្ការដាច់អស់ហើយប៉ុន្តែនៅយើងតែទីមួយលក់សម្បត្តិត្រូវចោះចេញច្រកចូលបាទនឹងឲ្យប្រជាពលរដ្ឋលក់ដូរតាមធម្មតាលូរីអភិជោឆ្នាំនឹងបន្តចូលឆ្នាំចិនក្រ
ដោយសារតែលោកមិនបានដឹងពីកិច្ចព្រមព្រៀងរវាងសហគមន៍ព្រៃឈើនិងក្រុមហ៊ុនចិននោះយ៉ាងណាឡើយ ពីព្រោះកិច្ចព្រមព្រៀងនោះបានធ្វើឡើងតាំងតែពីជំនាន់អភិបាលស្រុកមុនដែលមានលោកអ៊ុំម៉ារ៉ាជាអភិបាលខេត្តម្លេះសូមឲ្យគាត់រីកាមកអាជ្ញាធរមកគាត់ធ្វើជារបាយការណ៍ឬគាត់អាចមកជួបអាជ្ញាធរដើម្បីយើងវិភាសាជុំមានញីមើលវារឿងយ៉ាងម៉េចដើម្បីមើលថាតើប្រប់ឬអីហើយការក្រុមហ៊ុនហ្នឹងធ្វើទៅវាយ៉ាងម៉េចហើយគាត់មើលកិច្ចសន្យាគាត់ដែលគាត់ព្រមព្រៀងញីយ៉ាងម៉េចមិនញីយ៉ាងម៉េចអត់ប្រាប់បានណាស
ក្រុមហ៊ុនកំពុងសមីបានចុះកិច្ចព្រមព្រៀងវិនិយោគទេសចរតំបន់ទឹកធ្លាក់ព្រះនិមិត្តជាមួយនឹងក្រុមហ៊ុនមកគឺអង្គការពន្លកខ្មែរបានដកខ្លួនចេញលែងជួយជ្រោមជ្រែងដល់សហគមន៍ព្រៃឈើនិងសហគមន៍ទេសចរទីនោះទាំងការផ្ដល់យោបល់និងពិភាក្សាលើគម្រោងអ្វីទាំងអស់ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីភូមិកំពង់សមីស្រុកឆែបខេត្តព្រះវិហារ បានតាក់ទងនឹងវិស័យទេសចរនេះដែរមន្ត្រីជំនាញនៃស្នងការដ្ឋានគរបាលខេត្តព្រះសីហនុស្នើដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលជិះទូកឬក៏ប៉ាល់ចេញទៅកំសាន្តតាមបណ្ដាកោះនានាត្រូវស្ដាប់តាមការណែនាំរបស់មន្ត្រីសមត្ថកិច្ចប្រចាំការនៅតាមផែដឹកភ្ញៀវទេសចររឬក៏នៅតាមគោលដៅកំសាន្តនានាតាមបីរាសាសវត្ថិភាពពេលធ្វើដំណើរកំសាន្តនៅតាមសមុទ្របាល់ប្រសាឡើងបាទពីខេត្តព្រះសីហនុលោកដែរយុធ្យារាយការណ៍ព័ត
ពង្រឹងកម្លាំងនគរបាលប្រចាំការនៅតាមផែកប៉ាល់ឬទូកដឹកភ្ញៀវទេសចរចេញទៅកំសាន្តតាមកោះឲ្យបន្ថែមការត្រួតពិនិត្យភ្ញៀវទេសចរដោយតម្រូវឲ្យពាក់អាវពោងការពារទាំងអស់គ្នាមុននឹងអនុញ្ញាតឲ្យចេញដំណើរ ពិសេសជាងនេះក៏ត្រូវណែនាំដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនភ្ញៀវទេសចរតាមសមុទ្រទាំងអស់មិនត្រូវឲ្យដឹកភ្ញៀវលើសចំនួនកៅអីនៅក្នុងកប៉ាល់ឬទូកដឹកអ្នកដំណើរនីមួយៗនោះទេទន្ទឹមគ្នានេះលោកជួនរិនស្នើដល់ម្ចាស់ក្រុមហ៊ុនកប៉ាល់ឬទូកដឹកភ្ញៀវទេសចរតាមសមុទ្រត្រូវត្រួតពិនិត្យមធ្យោបាយដឹកជញ្ជូនរៀងៗខ្លួនឲ្យបានជាប្រចាំនិងត្រូវបំពាក់អាវពោងការពារឲ្យបានគ្រប់ចំនួនបើមិនដ
hẹn có ba cái chó rồi là thì mỗi là tập tăng lại cái nạp túc cái tế nâng cầm nạp tầm nôn mà nốt thì bí mà nói lớp thì bấy giờ mà bẹp ô cứ đạp sắp sai cứ đạp nạp nông tụ người mua thì mua cứ nguyên tăng từ cái tế và lọt phong xí thay nè bà diện cửa diện đi nên nhạc bắn thì trong tất cả hai thà lại sẵn lắm thầy cha bóng bẹp ô hai mà nói đạn lưu xùm nọ chẳng thế người ta dân nâng rất bận tăng thì lời này to thì tiếp thì là dân phơi chia phải chăm rồi thằng ngày rồi khai rồi màu សកម្មភាពចុះពង្រឹងការងារដល់កម្លាំងសម្បត្តិកិច្ចរបស់លោកជួនរិនស្នងការនគរបាលខេត្តព្រះសីហនុពេលនេះធ្វើឡើងក្រោយមានមតិរិះគន់ពីភ្ញៀវទេសចរមកថា
មានក្រុមហ៊ុនកប៉ាល់ឬទូកដឹកភ្ញៀវទេសចរចេញទៅកំសាន្តតាមកោះមួយចំនួនបានដឹកភ្ញៀវលើចំណុះនិងមិនបានតម្រូវឲ្យភ្ញៀវពាក់អាវពងការពារឲ្យបានត្រឹមត្រូវទីត្រង់ចំណុចនេះលោកជួនរិនបានរំលឹកដល់ភ្ញៀវទេសចរដែលធ្វើដំណើរទៅកំសាន្តតាមរមណីយដ្ឋានធម្មជាតិដែលកំសាន្តតាមឧទ្យានជាតិនិងទៅកំសាន្តតាមតំបន់ឆ្នេរផ្សេងៗដែលទើបត្រូវបានប្រតិបត្តិកោះទេសចរអភិវឌ្ឍ ឬទៅបង្កើតថ្មីៗក៏ត្រូវសាកសួរព័ត៌មានជុំវិញដំណើរកំសាន្តរបស់ខ្លួនទៅកម្លាំងសមត្ថកិច្ចជំនាញដែលប្រចាំការនៅតាមគោលដៅនីមួយៗឲ្យបានច្បាស់លាស់ជាមុនសិនដើម្បីបង្ការគ្រោះថ្នាក់ណាមួយដែលអាចនឹងកើតមានឡើងចំពោះភ្ញៀវទេសចរគ្រប់រូប ស្ដាប់នៅតាមបំរាមរបស់យើងទី1កន្លែងដែលមិនអាចត្រូវឲ្យចុះហែលទៅលេងកន្លែងនោះគឺយើងបានដាក់បំរាមហើយទី2គឺសូមឲ្យធ្វើដំណើរទៅតាមទូរទស្សន៍នេះគឺថាសូមឲ្យស្ដាប់ទាំងការណែនាំរបស់សមាគមជាតិខ្ញុំតាមបណ្ដាតាមផែហើយទី3គឺសូមឲ្យទៅតាមបណ្ដាតាមកោះនេះគឺសូមឲ្យដើរលុកលុយហុកទីការឈរណែនាំរបស់សមាគមជាតិខ្ញុំព្រោះដោយសារតាមបណ្ដាកោះនេះគឺយើងវាពាក់ព័ន្ធមិនគ្រប់បានធ្វើការពីពីយុគនៅផ្លូវបាន ល្អទេព្រោះវាជាតំបន់ភ្លៀងវាអាចមានស្លែឬគ្រោះថ្នាក់តិចតែជាជឿឬមានណាស់តែផ្ទៃពឹសមួយចំនួនតូចដែលមានតែតាមអាណាព្រៃបញ្ហានេះម្ចាស់ក្រុមហ៊ុនកប៉ាល់ឬទូកដឹកភ្ញៀវទេសចរខ្លះទទួលស្គាល់ថាពេលមានពិធីបុណ្យជាតិធំៗដែលមានភ្ញៀវទេសចរច្រើនពួកគេធ្លាប់បានដាក់បន្ថែមកៅអីជូនភ្ញៀវអង្គុយលើពីចំនួនកៅអីមាននៅក្នុងកប៉ាល់ឬទូកដឹកអ្នកដំណើរមកដល់ម្កាលដែរពួកគេឲ្យដឹងថាមានភ្ញៀវទ
ទៅតាមការណែនាំរបស់បុគ្គលិកក្រុមហ៊ុនចំពោះទូកដឹកលើចំណុះនេះទេក្រុមហ៊ុនដឹកជញ្ជូនភ្ញៀវតាមសមុទ្រក៏ស្នើដល់សមត្ថកិច្ចជំនាញជួយពង្រាយកម្លាំងសមត្ថកិច្ចនៅតាមផែកប៉ាល់ឬទូកឲ្យបានគ្រប់គោលដៅតាមកោះនានាដើម្បីជួយណែនាំឬពន្យល់ដល់ភ្ញៀវទេសចរឲ្យយល់ដឹងអំពីការងារការពារសុវត្ថិភាពពេលធ្វើដំណើរតាមសមុទ្រ ព្រោះកន្លងមកមានភ្ញៀវខ្លះដែលជិះទូកឬកប៉ាល់តាមសមុទ្រពួកគេមិនស្ដាប់តាមការណែនាំរបស់បុគ្គលិកក្រុមហ៊ុនដែលណែនាំឲ្យពួកគេពាក់អាវពោងជាប្រចាំនោះទេទន្ទឹមគ្នានេះក៏មានភ្ញៀវទេសចរមួយចំនួនថែមទាំងបានចំអកដាក់បុគ្គលិកបម្រើការងារនៅតាមក្រុមហ៊ុនកប៉ាល់ឬទូកដឹកភ្ញៀវធ្វើដំណើរតាមសមុទ្រជាបន្តបន្ទាប់ដែលហ៊ាននែនាំឲ្យពួកគេត្រូវតែអនុវត្តតាមខ្លួនមានដូចជាការស្នើឲ្យពាក់អាវពោងការពារជាដើមប
ដែលមានសមត្ថភាពថាសមត្ថកិច្ចជំនាញលោកបានដាក់ប្រចាំការនៅតាមផែកកប៉ាល់ឬផែទូកដឹកភ្ញៀវទេសចរចេញទៅកំសាន្តតាមកោះនេះផែឆ្នេរអូស្ទ្រាលជាប្រចាំថ្ងៃលោកបន្តថាកម្លាំងជំនាញបានណែនាំដល់ភ្ញៀវទេសចរគ្រប់រូបឲ្យពាក់អាវពោងការពារឲ្យបានជាប្រចាំដើម្បីការពារសុវត្ថិភាពពេលធ្វើដំណើរតាមសមុទ្រពិសេសជាងនេះនៅពេលសមត្ថកិច្ចពិនិត្យឃើញថា មានអាកាសធាតុមិនល្អនឹងមានខ្យល់ព្យុះខ្លាំងជាដើមគឺមិនអនុញ្ញាតឲ្យកប៉ាល់ឬទូកដឹកភ្ញៀវចេញទៅតាមបណ្ដាកោះផ្សេងៗនោះទេដោយត្រូវរងចាំរលកសមុទ្រស្ងប់ជាមុនសិនទើបអនុញ្ញាតឲ្យចេញដំណើរជាក្រោយខាងសមត្ថកិច្ចខ្ញុំនៅខាងផែឆ្នេរអូស្ទ្រាលីនេះគឺវារលកខ្លាំងៗនៅកណ្ដាលសមុទ្រតាមខ្លងនេះគឺយើងមិនឲ្យចេញទេអូបបទូចៗទូកទុយវែងអីគឺយើងមិនហាមគាត់ទាំងអស់មិនឲ្យចេញទេយើងឲ្យចេញថាអ
ទេសចរខេត្តព្រះសីហនុបង្ហាញរបាយការណ៍រយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំនេះទទួលបានភ្ញៀវទេសចរកើនជាង12%បើប្រៀបធៀបឆ្នាំ2016ដោយទទួលបានភ្ញៀវទេសចរជាតិអន្តរជាតិសរុបជាង14,000,300នាក់ខ្ញុំដានយុធាអាស៊ីសេរីខេត្តព្រះសីហនុ លោកនាងកញ្ញាជាទីមេត្រីអញ្ញាធមមូលដ្ឋាននិងប្រជាពលរដ្ឋរស់នៅភូមិភ្នំតូចនៃឃុំពងរោខេត្តកំពង់ឆ្នាំងខកចិត្តចំពោះក្រុមហ៊ុនវីថ្មនិងអញ្ញាធមមូលដ្ឋាន
ມັນបានទប់ស្កាត់ការដឹកជញ្ជូនថ្មកាត់ភូមិឬក៏ធ្វើកុំឲ្យដីនៅលើដងផ្លូវហុយខ្លាំងពេកប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋ។តើតើនៅបញ្ហានេះអាជ្ញាធរអះអាងថានឹងជំរុញឲ្យម្ចាស់ការដ្ឋានអាជីវកម្មថ្មទាំងអស់ស្រោចទឹកតាមដងផ្លូវឲ្យបានទៀងទាត់ដើម្បីកាត់បន្ថយធូលីហុយនៅក្នុងដំណាក់កាលការរងចាំធ្វើផ្លូវចាក់បេតុងថ្មី។បាទសូមស្ដាប់សេចក្ដីរាយការណ៍ពីស្ដាររបស់លោកជិនជាថាជុំវិញប
ក្រហមប្រវែងជាង3 គីឡូម៉ែត្របានប្រែពណ៌ជាក្រហមនៅរដូវប្រាំងដោយប្រឡាក់ធូលីដីហុយចេញពីផ្លូវដែលមានឡានដឹកជញ្ជូនថ្មបានឆ្លងកាត់យ៉ាងមមាញឹករយៈពេល4ឆ្នាំហើយដែលអ្នកភូមិបានផ្លូវប្រាំងគ្រួក្រហមជំនួសផ្លូវបុរាណដែលងាយស្រួលធ្វើដំណើរចេញចូលក្នុងភូមិជាងមុន ប៉ុន្តែពួកគេបែរជារស់នៅក្នុងស្ថានភាពគ្រោះថ្នាក់និងកើតជំងឺទៅវិញមេភូមិភ្នំតូចសម្រាប់ប្រើកម្លាំងប្រជាការពារ4នាក់និងពលរដ្ឋប្រមាណ40នាក់ដើម្បីកាត់ឡានបែនដឹកថ្មនិងដឹកដីនៅចំណុចកណ្ដាលភូមិនៅថ្ងៃទី20ខែមេសាក្រុមអ្នកភូមិមានបំណងចង់ប្រាប់ទៅកងឡានកុំឲ្យបើកបរក្នុងភូមិលឿនពេកដែលបង្កឲ្យធូលីដីហុយឬគ្រោះថ្នាក់ដល់អ្នកភូមិម្យ៉ាងពួកគេចង់ជួបអាជ្ញាធរថ្នាក់លើនិងម្ចាស់ការដ្
ដែលបានដាក់ឡាននៅកណ្ដាលផ្លូវលោកមេភូមិមាសឿនថាក្នុងចំណោមពលរដ្ឋក្នុងភូមិភ្នំតូចចំនួន164គ្រួសារមានពលរដ្ឋចំនួន90គ្រួសារបានប៉ះពាល់ផ្ទាល់ពីធូលីដីហុយនេះអរិយាពេលជាច្រើនឆ្នាំហើយដែលលោកបានស្នើផ្ទាល់មាត់នឹងជិលិលិះអសរដោយភ្ជាប់ស្នាមមេដៃពលរដ្ឋដាក់ជូនអាជ្ញាធរខេត្តនិងតំណាងរាស្ត្រប៉ុន្តែមិនឃើញមានលទ្ធផលអ្វីសោះ ការបាញ់ទឹកបាញ់អីហ្នឹងគឺថាវាអត់ទៅតាមកិច្ចសន្យាយួរណានោះគាត់បាញ់មួយថ្ងៃពីរដងឬក៏បីដងហើយជួនកាលណាអត់ជួងទៀតផងបាទគាត់ទៅជួយជួយចឹងទៅឡានបើកតែម្ដងពីរដងនោះហុយដដែលដល់ចឹងហើយគាត់នៅតាមអមសងខាងផ្លូវនឹងមានផលលំបាកហើយខ្ញុំក៏មានការព្រួយបារម្ភចំពោះសុខភាពរបស់គាត់ខ្ញុំនិយាយទៅចោះទឹកភ្នែកចាំមួយជីជួនតែក៏តោះតែទៅលើភូមិស្រុកតូចទេ ហើយខ្ញុំមិនដឹងជាបោះខាងយ៉ាងម៉េចសូមអត់ទោសបោះវាជប់ឬក៏អាញាធរគ្រប់ចិនស្នើដោយដាក់ឲ្យគាត់ជួយពួកខ្ញុំបេតនីណាស់នៅក្នុងភូមិតូចទេលោកមាសឿនបញ្ជាក់ថាអ្នកភូមិមិនចង់បាត់អាជីវកម្មកាន់ថ្មនោះទេប៉ុន្តែសូមឲ្យអាញាធរឬភៀកគីក្រុមហ៊ុនកឹតគូពីផលប៉ះពាល់ពលរដ្ឋផង នៅគ្រាដែលអាជ្ញាធរឬក្រុមហ៊ុនមិនទាន់មានលទ្ធភាពធ្វើផ្លូវក្រៅកៅស៊ូឬចាក់បេតុងគួរតែចាក់ទឹកបណ្ដោះអាសន្នលើតាមផ្លូវឲ្យបានជោគនិងទៀងទាត់ដើម្បីកាត់បន្ថយធូលីដីហុយព្រោះធូលីដីនិងកំទេចថ្មដែលធ្លាក់ពីលើឡានអាចបង្កគ្រោះថ្នាក់ដល់អ្នកភូមិ ចំណែកពលរដ្ឋម្នាក់ក្នុងចំណោមអ្នកភូមិជាច្រើនទៀតដែលកំពុងឈរឃាត់ឡាននៅកណ្ដាលផ្លូវនៃភូមិភ្នំតូចលោកស្រីលួយសុភាមានប្រសាសន៍ថាក្មេងៗនិងចាស់ៗមួយចំនួននៅក្នុងភូមិចាប់ផ្ដើមមានជំងឺផ្លូវដង្ហើមដែលលោកស្រីសង្ស័យថាបណ្ដាលមកពីធូលីដីនិងធូលីថ្មហុយចូលច្រមុះឬមាត់របស់អ្នកភូមិបណ្ដាលឲ្យកើតជំងឺទាំងនេះ លោកស្រីថាចាប់តាំងពីការដ្ឋានកាន់ថ្មដំណើរការបានប៉ះពាល់ខ្លាំងដល់សុខភាពអ្នកភូមិសុខភាពគុណឈឺទៅពេទ្យវាលុះថ្ងៃតិចពួកឯងពិនិត្យនៅពេទ្យអញ្ចឹងខ្លះរផ្ដាសាយខ្លះទៅល្បែងអញ្ចឹងទៅខកគ្មានពេលទំនេរទេពួកឯងក្នុងភូមិភ្នំតូចនេះដូចថាវាគៀបសង្កត់ជាងគេហើយរឿងផ្លូវនឹងហ្មងវាហុយឡានបើកវាច្រើនពេកទៅហើយអត់បាញ់ទឹកមិនមែនតែឡាន ថ្មនិងឡានដឹកដីក៏មកតាមនឹងឡានទៀឡានមន់ឡានជូកក៏មកតាមនឹងដែរមុនបោះឆ្នោតនឹងសំណពរឲ្យគេធ្វើផ្លូវនឹងឲ្យបានល្អកុំឲ្យហុយអាស៊ីសេរីបានព្យាយាមជួបសម្ភាសន៍តំណាងក្រុមហ៊ុនកាន់ថ្មមួយនៅលើភ្នំអន្សោមថ្មក្នុងចំណោមក្រុមហ៊ុន3ដែលកំពុងធ្វើអាជីវកម្មនៅលើភ្នំក្បែរគ្នានោះជុំវិញវិធានការចាក់ទឹកតាមផ្លូវដើម្បីកាត់បន្ថយការហុយប៉ុន្តែត្រូវបុគ្គលិកប្រចាំការបដិសេធមិនផ្ដល់អត្ថា
ចំណែកប្រធានមន្ត្រីរ៉ែនិងថាមពលខេត្តកំពង់ឆ្នាំងលោកអុករស់ថាលោកនឹងចោះជំរុញឲ្យក្រុមហ៊ុនធ្វើអាជីវកម្មទាំងអស់ចាក់ទឹកតាមផ្លូវក្នុងភូមិដើម្បីកុំឲ្យហុយនៅក្នុងដំណាក់កាលរងចាំគម្រោងធ្វើផ្លូវចាក់បេតុងមន្ត្រីជំនាញបានតម្រូវឲ្យក្រុមហ៊ុនបង់លុយចូលរាន់ក្នុងថ្មមួយម៉ែត្រគីបចំនួន7កាក់កន្លះឬស្មើជាង3000រៀលចំណែកមួយកាក់កន្លះទៀតត្រូវបង់សម្រាប់ជួសជុលផ្លូវឬអភិវឌ្ឍន
លោកអុករុបន្ថែមថាថាវិការដែលក្រុមហ៊ុនបងសម្រាប់ទុកអភិវឌ្ឍមូលដ្ឋានឬធ្វើផ្លូវនោះគឺនៅក្រោមការគ្រប់គ្រងរបស់ក្រសួងរាយនឹងធម្មពលដែលតម្កល់ទុកនៅធនធានគីជាតិលោកបង្ហាប់ថាថាវិការនេះមិនទាន់គ្រប់ចំនួនដែលអាចធ្វើផ្លូវបេតុងមួយខ្សែនេះបាននៅឡើយទេប៉ុន្តែលោកជឿថាផ្លូវមួយខ្សែដែលពលរដ្ឋកំពុងត្អូញត្អែរថាហុយខ្លាំងនេះនឹងចាប់ផ្ដើមធ្វើនៅចុងឆ្នាំ2017ខាងមុខ កន្ធថ្មភ្នំដំរីរមៀលរបស់នាយកដ្ឋានអភិវឌ្ឍនៃក្រសួងការពារជាតិកន្ធថ្មលើភ្នំអន្សោមថ្មាតរបស់ក្រុមហ៊ុន PSY របស់ចិននិងក្រុមហ៊ុនកន្ធថ្មនៅភ្នំថ្លុកប្របែកស្ថិតនៅឃុំពង្រោសស្រុករលាបអៀកំពុងដំណើរការអាជីវកម្មរាល់ថ្ងៃមានឡានបានតូចធំចេញចូលទិញថ្មចន្លោះពី 60 ទៅ 100 ឡានក្នុងមួយថ្ងៃបើកបោះកាត់ផ្លូវក្រាលគ្រោះក្រហមតាមមុខផ្ទះរបស់អ្នកភូមិភ្នំតូចនៃឃុំពង្រោសស្រុករលាបអៀ ខ្ញុំ បាទ ចិនជេថា អាស៊ី សេរី ពី ខេត្ត កំពង់ ឆ្នាំង បានលោកនាងកញ្ញាកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបានលោកនាងចង់ទស្សនាវីដេអូនិងសេចក្តីរាយការណ៍ព្រមទាំងនីតិផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងខ្ញុំសូមលោកនាងចូលទៅកាន់គេហទំព័ររបស់អាស៊ីសេរី www.rfa.org/khmer និង youtube.com/rfa/khmervideo ឬតាមបណ្ដាញសង្គម Facebook ដែលមានអាស័យដ្ឋាន facebook .com/rfa/cambodia បាទសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ នាយករដ្ឋមន្ត្រីវៀតណាមលោកវៀនសួនហ្វុកគ្រងនឹងជួបមេដឹកនាំកម្ពុជាចាប់ពីថ្ងៃទី26បុណ្យដល់ថ្ងៃទី26ប្រាំមួយខែមេសានៅរាជធានីភ្នំពេញសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចនៅកម្ពុជានាយករដ្ឋមន្ត្រីវៀតណាមនឹងចូលក្រាបបង្គំគាល់ព្រះមហាក្សត្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីបន្ទាប់មកទៀតលោកវៀនសួនហ្វុកនឹងជួបដាច់ដោយឡែកពីគ្នាជាមួយនឹងប
នយោបាយរបស់មន្ត្រីហ៊ុនសែននយោបាយរបស់មន្ត្រីវៀតណាមក៏នឹងចូលថ្វាយបង្គំព្រះសង្ឃរាជទីពងផងដែរឆ្នាំ2017នេះគឺជាខួបទី50នៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជានិងវៀតណាមក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់នយោបាយរបស់មន្ត្រីវៀតណាមនៅប្រទេសកម្ពុជាជាផ្នែកមួយនៃការអបអរសាទរខួបនេះហើយវត្តមានរបស់លោកគវៀនស៊ុនហ្វុកនៅកម្ពុជា នឹងចូលរួមចំណែកដល់ការលើកកម្ពស់ចំណងការទូតភាគីបន្ថែមទៀតវៀតណាមជាដៃគូពាណិជ្ជកម្មធំមួយរបស់កម្ពុជាកម្ពុជានិងវៀតណាមរំពឹងថាការដោះដូរពាណិជ្ជកម្មទ្វេភាគីនិងការឡើងដល់5000លានដុល្លារអាមេរិកក្នុងមួយឆ្នាំទំហំពាណិជ្ជកម្មរបស់កម្ពុជានិងវៀតណាមកាលពីឆ្នាំ2016មានតម្លៃ3000ដុល្លារសហរដ្ឋអាមេរិកក្រៅពីគម្រោងជួបមានរងកម្ពុជានិងកម្ពុជាលោកវៀនស៊ុនហ្វុកនឹងចូលរួមសម្ពោធស្ពានតបភ្ជាប់ផ្លូវធំនៅខ
នាយកកម្មវិធីនៃសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកសឿនជុំជួនបានផ្ដល់បទសម្ភាសន៍ជាមួយនឹងអាស៊ីសេរីកាលពីម្សិលមិញថាបញ្ហាចម្បងនោះគឺសូមឲ្យប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាជួយជំរុញទៅមេដឹកនាំរដ្ឋាភិបាលវៀតណាមឲ្យដោះស្រាយបញ្ហាចំនួនដីធ្លីរវាងប្រជាជនវៀតណាមជាមួយនឹងព្រះសង្ឃខ្មែរកម្ពុជាក្រោមនៅវត្តមនីរាំងសីស្រុកកំពង់ស្ពាននោះឲ្យបានចប់សព្
ខ្មែរកម្ពុជាក្រោមដែលកំពុងសិក្សានៅប្រទេសវៀតណាមហាក៏កំពុងមានការរើសអើងពីគ្រឹះស្ថានអប់រំនៃអាញាធិបតេយ្យវៀតណាមដោយបណ្ដាលឃើញប្រទេសវៀតណាមបញ្ជូននិស្សិតខ្មែរក្រោមទៅរៀននៅក្រៅប្រទេសដោយនិស្សិតវៀតណាមឡើយទោះបីជានិស្សិតខ្មែរក្រោមរៀនបានពូកែយ៉ាងណាក៏ដោយ ទន្ទឹមគ្នានេះដែរសមាគមខ្មែរកម្ពុជាក្រោមក៏ចង់ឃើញមេដឹកនាំកម្ពុជាស្នើទៅមេដឹកនាំរដ្ឋាភិបាលវៀតណាមឲ្យជួយមើលសុខទុក្ខប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមដែលកំពុងរស់នៅក្រោមការគ្រប់គ្រងរបស់អាញាធិបតេយ្យវៀតណាមនោះឲ្យពួកគេទទួលបាននូវសិទ្ធិសេរីភាពពេញលេញនិងកុំឲ្យមានការធ្វើទុក្ខបុកម្នេញខ្មែរកម្ពុជាក្រោមបន្តទៅទៀតការស្នើនេះដោយសារតែសមាគមខ្មែរកម្ពុជាក្រោមសង្កេតឃើញថាមេដឹកនាំវ
ដែលកំពុងរស់នៅកម្ពុជាបានល្អនៅពេលដែលពួកគេបានមកបំពេញទស្សនកិច្ចនៅកម្ពុជាម្ដងនោះបាទនៅឯខេត្តកណ្ដាលនៅវិញអាជ្ញាធរនិងបិទកំណត់ផ្លូវជាតិលេខ 21 ចាប់ពីចំណុចស្ពានមិត្តភាពកម្ពុជាចិនកោះធំសុកស្អាងដល់ច្រកព្រំដែនជ័យធំក្នុងស្រុកកោះធំខេត្តកណ្ដាលចាប់ពីថ្ងៃទី 23 វេលាម៉ោង 12យប់ដល់ថ្ងៃទី 24ខែមេសាវេលាម៉ោង 1រសៀល មន្ត្រីសាធារណការខេត្តកណ្ដាលបញ្យល់ថាការហាមប្រាមរាល់ប្រភេទយានយន្តធុនធ្ងន់ទាំងអស់គឺដើម្បីរៀបចំពិធីសម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការនៅស្ពានឆ្លងព្រំដែនកម្ពុជាវៀតណាមជ្រៃធំលងបិញនិងផ្លូវតភ្ជាប់ថ្នាក់នៅឃុំសំពើពូនស្រុកកោះធំនាយកសំណាក់ភ្នប់នៃអគ្គស្នងការឋានគរបាលជាតិបង្ហាញរបាយការណ៍កាលពីថ្ងៃទី 23 មេសាថាមានមនុស្សចំនួន 9នាក់បានស្លាប់ ដោយសារគ្រោះថ្នាក់ចរាចរណ៍ហើយ25អ្នកផ្សេងទៀតរងរបួសធ្ងន់និងស្រាលក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ចំនួន12លើកបានកើតឡើងនៅទូទាំងប្រទេសបាទងារមកស្ថានភាពរបស់គណៈបកនយោបាយវិញម្ដងគឺលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាសថាប្រសិនបើគណៈបករបស់លោកឈ្នះឆ្នោតនិងមិនធ្វើឲ្យមានសង្គ្រាមឡើយផ្ទុយទៅវិញនឹងធ្វើឲ្យប្រជាពលរដ្ឋផុតពីការបំផិតបំភ័យគ្រប់បែបយ៉ាងទោះយ៉ាងនេះក្តីមន្ត្រីប
ើងការអំណាចមែននោះមន្ត្រីជាន់ខ្ពស់កណ្ដាលបពប្រឆាំងនិងអ្នកវិភាគយល់ឃើញថាការចាក់ចែងរបស់ក្រមសកម្មជននិងជំទប់ឃុំមកពីកណ្ដាលបពប្រឆាំងទៅចូលរួមជាមួយនឹងគណៈបកកណ្ដាលអំណាចនៅមូលដ្ឋាននោះនឹងមិនធ្វើឲ្យប៉ះពាល់ដល់លទ្ធផលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះទេក៏ប៉ុន្តែមន្ត្រីគណៈបកកណ្ដាលអំណាចនិងសង្គមស៊ីវិលដែលធ្វើការផ្នែកបោះឆ្នោតយល់ថាអាចនឹងមានផលប៉ះពាល់ខ្លះដែរអ្នកជំនាញខាងការបោះឆ្នោតលើកឡើងស្រដៀងគ្នាថាភាពមិនស្មើគ្នានៃការឃោសនារបស់គណៈបកនយោបាយតាមប្រព័ន្ធផ្សព្វផ្សាយនឹងកើតមានឡើងជាថ្មីម្ដងទៀតនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខបញ្ហានេះគឺដោយសារតែគណៈបកកាន់អំណាចមានធនធាននិងមធ្យោបាយច្រើននៅក្នុងការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយគណៈដែលគណៈបកដទៃទៀតខ្វះខាតមធ្យោបាយទាំងនេះបាទលោកអ្នកកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេចបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាអរុណសួស្តី Azizerai ផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពី ម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុ Azizerai តាមរយៈរលកធាតុអាកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពី ម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុ RFA តាមប្រព័ន្ធអ៊ីនធឺណិត